និងការចងចាំបានល្អបាទជាចូលដល់ទឹកខ្លួនបង្គោលក្រហមគុំខ្មែរកោយឡាយបង្គោលយើងគុំថៃអេកូរុតបាទមួយទៀតអេកូរុតកោយឡាយគាត់យើងពីជើងវិញគាត់ទៅហើយច្បាស់ដូចអេកូរុតអេកូរុតគាត់ប៉ះជើងមកល្អជាងបាទគាត់ដាក់បន្តែកោយឡាយប្រាច្បាស់ជើងវិញម្យ៉ាងម្នាក់ទេចូលមកខាងក្រោមដើរតាមដៃមួយហើយឡានដាក់ទៀងទៀតហើយមកដៃនេះល្អណាស់អាយ៉ាប្រុតបាត់ហើយបាទបាទបាទលោកអញ្ញាកណ្ដាដេញទៅជ្រុំខាងមកទទួលឃើញបង្គោលខៀវទុំចំហបាត់ហើយបាទដោយសារតែគាត់ទុនមកបើទៅទុនណាអញ្ចឹងលោកអញ្ញាកណ្ដាទៅតែរមតែឯងបោះកោយឡាយបាទនៅវល់វល់ដល់តែកែងមួយទៀតកោយឡាយបាទកោយឡាយចង់ដៃទឹកនេះមែនទេអេបរត់ជីយឹមវាយឆ្វេងតាមមួយទៀតឆ្វេងមួយទៀតតាមមួយទៀតកោយឡាយបាទមើលទៅនៅវែងឯងនៅវល់វល់និយាយវាយសងវិញបាទទូវល់មិនមែនតោគ្នាបាទតោហើយវាយកាយមួយទៀតកាយឆ្វេងជុំឆ្វេងជុំស្ដាំបាទអេបរត់ស្រាវជំនួសតែម្ដងពីកាយញុកចូលគ្នាបន្តបន្តមិនចេះខោត្រូវពេញនឹងចាប់បាត់ហើយបាទលោកបាត់ហើយកលាបសររបស់អេបរត់កាយកាយកោយឡាយកាយវាយដងខ្លួនកោយឡាយកោយឡាយវាយជង្គង់ឆ្វេងដល់មែនតើកោយឡាយទឹកនេះបន្តការប្រកួតទៀតកោយឡាយកំពុងតែមានព្រៀបរូបហើយរំដងហើយស្ដាំបែមដៃទេល្អណាស់កាយគោះកោយឡាយវាយកាយសោះវិញកាយបត់មួយអូបាទបត់កាយនេះលោកអញ្ញាការារួមមួយទៀត3 4 5 5 7បាទតែពេលវេលាអាចនឹងជួយអេកបរុតបានព្រោះតែចាប់ទឹកឡើយហើយបាទពុតខ្ញុំបន្តទៀត2ដងហើយទឹកនេះដោយឡាយវាយ2ដៃបាទដល់ទឹកល្មមបាទសុំសម្រាប់មួយផ្លែទៀតសិន